តើលោកអ្នកដឹងទេលោកអ្នកអាចរាយការណ៍ពីបញ្ហាអគ្គិសនីទៅកាន់អ្នកផ្គត់ផ្គង់របស់ខ្លួនបានតាមរយៈកម្មវិធី EAC App ដើម្បីអាចរាយការណ៍ពីបញ្ហាដូចជាការដាច់ចរន្តអគ្គិសនីបញ្ហាពាក់ព័ន្ធនឹងវិក្កយបត្រនិងបញ្ហាផ្សេងៗទៀតលោកអ្នកគ្រាន់តែចូលទៅកាន់កម្មវិធី EAC App នៅផ្ទាំងខាងមុខលោកអ្នកនឹងឃើញមុខងារសេវាកម្មបន្ទាប់មកចុចលើមុខងារសេវាកម្មហើយចុចលើមុខងាររាយការណ៍បញ្ហាសូមធ្វើការជ្រើសរើសគណនីបានភ្ជាប់ដែលលោកអ្នកចង់រាយការណ៍បញ្ហាទៅកាន់អ្នកផ្គត់ផ្គង់រួចចុចយល់ព្រមសូមចុចលើប៊ូតុងបន្តសូមធ្វើការបញ្ចូលឈ្មោះអ្នករាយការណ៍សូមបញ្ចូលលេខទូរស័ព្ទទំនាក់ទំនងសូមធ្វើការជ្រើសរើសប្រភេទបញ្ហាលោកអ្នកក៏អាចបញ្ជាក់ពីទីតាំងដែលមានបញ្ហាហើយអាចសរសេរលម្អិតពីបញ្ហាដែលបានកើតឡើងជូនអ្នកផ្គត់ផ្គង់ព្រមទាំងអាចថតរូបភ្ជាប់បានថែមទៀតផងចុងក្រោយចុចលើប៊ូតុងស្នើសុំដើម្បីបញ្ជូនបញ្ហាដែលបានកើតឡើងទៅកាន់អ្នកផ្គត់ផ្គង់របស់លោកអ្នកក្រោយពេលលោកអ្នករាយការណ៍រួចហើយអ្នកផ្គត់ផ្គង់អគ្គិសនីនឹងដោះស្រាយជូនតាមប្រភេទបញ្ហាដែលបានកើតឡើងលោកអ្នកក៏អាចតាមដានបញ្ហារបស់ខ្លួនលើកម្មវិធី EAC App បានផងដែរដោយចូលទៅកាន់មុខងារសេវាកម្មបន្ទាប់មកចុចលើសំណើរបស់ខ្ញុំនោះកម្មវិធីនឹងបង្ហាញអំពីស្ថានភាពបញ្ហាដែលលោកអ្នកបានរាយការណ៍ម្យ៉ាងទៀតកម្មវិធីនឹងផ្ញើសារជូនដំណឹងរាល់ដំណើរវិវត្តនៃដំណោះស្រាយបញ្ហារបស់លោកអ្នក។